យើងប្រកាសជាបានស្គាល់ហើយគឺលោកកឹមសុខដែលជាអ្នកអត្ថាធិប្បាយដ៏មានផ្ទៃមាត់ជុំវិញបញ្ហានយោបាយនិងសង្គមរបស់កម្ពុជានៅពេលបច្ចុប្បន្ននេះឥឡូវខ្ញុំបាទបានឃើញរូបលោកទាំងពីរហើយលោកកឹមសុខហើយខ្ញុំញញឹមផងនៅក្នុងមនុស្សជាលោកអក៏សប្បាយចិត្តរឿងកម្ពុជាដកខ្លួនពីគម្រោង CLV នេះឬយ៉ាងណានោះទេប៉ុន្តែក៏ដូចញញឹមដែរប្រហែលជាមានសង្ឃឹមច្រើនជុំវិញគម្រោងដកកម្ពុជាដកគម្រោង CLV នេះខ្ញុំបាទសូមជម្រាបសួរលោកទាំងពីរពីចម្ងាយបាទបាទសូមជម្រាបសួរលោកសេចក្តីនិងបងកឹមសុខផងបាទបាទជម្រាបសួរបាទជម្រាបសួរលោកសេចក្តីបងអូនម៉ាត់បានីនិងបងប្អូនអ្នកតាមដានអាស៊ីសេរីទាំងអស់បាទបាទអរគុណលោកទាំងពីរបានស្ដាប់ហើយនៅសេចក្តីរាយការណ៍របស់លោកច័ន្ទអរោអំបញ្ញមិញនេះមានប្រជាពលរដ្ឋមួយចំនួននឹងអសបាយអបអសាទរយឹងទៅហើយប្រជាពលរដ្ឋមួយចំនួនហាក់នៅមានអារម្មណ៍មិនទុកចិត្តចំពោះការដកខ្លួនពីកម្ពុជាដកខ្លួនពីគម្រោង CLV នេះយ៉ាងដូចជាធ្វើឡើងដោយតក់ក្រហល់នៅពេលចុងក្រោយធ្វើឲ្យស្ថានភាពនេះមានការប្រែប្រួលមួយរំពេចចុងក្រោយនៅស្របពេលដែលកម្ពុជាប្រជាពលរដ្ឋនៅទូទាំងពិភពលោកនាំគ្នាដាក់គម្រោងជាបន្តបន្ទាប់ធ្វើបាតកម្មប្រឆាំងនឹងរដ្ឋាភិបាលសុំឲ្យដកគម្រោង CLV នេះចេញជាបន្តនោះបាទឥឡូវនេះខ្ញុំបាទចង់បកគោលនីតិនេះជូនដល់ម៉ាត់បានីសិនថាលោកយល់យ៉ាងម៉េចដែរចំពោះការប្រកាសដកខ្លួនពី CLV នេះហើយគម្រោងបាតកម្មជាបន្តបន្តទៀតនឹងប្រឆាំង CLV នឹងត្រូវផ្អាកឬមួយក៏យ៉ាងម៉េចដែរបាទនេះបាទអរគុណច្រើនជំវិញរឿងនេះមុនគេខ្ញុំសូមថ្លែងនៅការកោតសរសើរនិងមោទនភាពខ្ពស់ចំពោះបងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងពិភពលោកដោយចំពោះគឺថានៅទីនេះគឺប្រទេសកូរ៉េខាងត្បូងគឺយើងឃើញថាមានការផុលផុសហើយមានការក្រោកឈរតស៊ូមតិយ៉ាងសស្រាក់សស្រាំដែលនាំឲ្យព្រឹត្តិការណ៍នេះរុញឲ្យលោកហ៊ុនសែនក៏ដូចជាលោកហ៊ុនម៉ាណែតដែលប្រមុខរដ្ឋាភិបាលនឹងពិចារណាដកខ្លួនចេញពីគម្រោង CLV មែនទែនរឿងនេះគុណសម្បត្តិទាំងស្រុងគឺថាបើវាជោគជ័យគឺបានមកអំពីកម្លាំងមហាជនគឺវាមនោសញ្ចេតនាជាតិនិយមរបស់មហាជនទូទៅដែលជាអ្នករួមចំណែកដ៏សំខាន់ដែលរុញច្រានឲ្យរដ្ឋាភិបាលគិតគូរពិចារណានឹងដកគម្រោងនេះចេញពីគម្រោង CLV វាជារឿងដ៏វិជ្ជមានមែនទែនអញ្ចឹងហើយអានេះវាជាកត្តាមួយដែលឆ្លុះបញ្ចាំងឲ្យយើងឃើញថាការតស៊ូមតិរបស់យើងនៅក្រៅប្រទេសនេះវាពិតជាមានឥទ្ធិពលដែលនាំឲ្យមានការរុញច្រានការសម្រេចចិត្តណាមួយនឹងទៅតាមអ្វីដែលពួកយើងចង់បានជាដំបូងមានតែការកោតសរសើរហើយបើយើងនិយាយថាយើងគួរតែសរសើរទៅយើងគួរតែថ្លែងអំណរគុណទៅរដ្ឋាភិបាលដែរឬក៏អត់ខ្ញុំថាដូចជាមិនទំនងទេរបៀបដូចជាលោកហ៊ុនសែនបានទះគេមកកំភ្លៀងហើយគាត់សុំទោសគេបែរជាគាត់ចង់ឲ្យគេទៅអរគុណគាត់រឿងនេះដូចជាមិនសមទំនងទេដូច្នេះបើនិយាយថាយើងគួរតែអរគុណលោកហ៊ុនសែនដូចមិនត្រូវទេតែការអរគុណនោះគឺថាអរគុណដល់មហាជនខ្មែរដែលមានចលនាជាតិនិយមនៅទូទាំងពិភពលោកនឹងបានបាទខ្ញុំមុននឹងជូនទៅដល់លោកកឹមសុខខ្ញុំចង់ឲ្យវណ្ណីមានទស្សនៈខ្លីមួយទៀតតកតទៅនឹងរឿង CLV នេះដែលនឹងគឺថា CLV នេះមើលមកផ្លែទៅតម្រូវដូចថាចប់ហើយក៏ប៉ុន្តែបើមើលឲ្យស៊ីជម្រៅទៀតដូចមិនទាន់ចប់ទេមានអ្នកបញ្ចេញមតិលើបណ្ដាញសង្គមមួយចំនួនគាត់បានលើកឡើងថាធ្វើឲ្យគាត់នឹងសប្បាយអមកផ្លែស្រាប់តែឥឡូវនេះចាប់ផ្ដើមចង់កើតទុកវិញហើយដោយសារតែមានដក CLV ប៉ុន្តែមានគម្រោងថ្មីមួយទៀតគឺ CLVM ដែល CLV នេះមានគ្រាន់តែមានអត់មានខុសគ្នាប្រមាណពី CLV ទេគ្រាន់តែបន្ថែមនៅប្រទេសមីយ៉ាន់ម៉ាឬភូមាមួយទៀតចូលនៅក្នុងគម្រោងនេះតែប៉ុណ្ណោះចំពោះបញ្ហានេះបណ្ឌិតយល់មិនដែរបាទខ្ញុំគិតថាវាអាចជាផែនការមួយទៀតដែលធ្វើឲ្យប្រជាពលរដ្ឋខ្មែរស្ងប់ចិត្តយើងដឹងថាពលរដ្ឋខ្មែរគាត់មានការពួកគ្រប់ជ្រោលនឹងក្នុងរយៈពេលណាមួយហើយបើមានប្រតិការអីផ្សេងគាត់ងាកទៅចាប់អារម្មណ៍តែខ្ញុំសូមបញ្ជាក់ម្ដងទៀតថាពួកយើងដែលជាថ្នាក់ដឹកនាំជាមេដឹកនាំបាតកោនៅកូរ៉េហើយនឹងក៏ដូចជាប្រទេសដទៃទៀតយើងកំពុងតែតាមដានថាតើគម្រោង CLVM ដែលបញ្ចូលបន្ថែមនៅប្រទេសមីយ៉ាន់ម៉ាមួយទៀតនឹងវាប៉ះពាល់ដល់បរិភពទឹកដីវាធ្វើឲ្យបាត់បង់នៅផលប្រយោជន៍ផ្សេងៗដែរឬក៏អត់ប្រសិនបើយើងមើលឃើញថាវាពិតជាប៉ះពាល់ដល់ផលប្រយោជន៍មែនយើងក៏នឹងបន្តមិនបន្តនៅស្ងៀមទៀតដែរយើងនឹងធ្វើសកម្មភាពដូចអ្វីដែលយើងបានធ្វើកន្លងទៅបាទខ្ញុំប្រកាសថាខ្ញុំពិតជាចប់បាទណាអរគុណម៉ាត់បានីឥឡូវនេះជូនដល់តលូកឹមសុខអ្នកអត្ថាធិប្បាយនយោបាយវិញម្ដងតើ
លោកកឹមសុខយល់យ៉ាងម៉េចដែរចំពោះការដកខ្លួននេះពីពោះមុននេះហ្នឹងឃើញលោកព្យាករសម្បើមណាតកតនគម្រោងសិលវីនិងអនាគតរបស់កម្ពុជាទៅថ្ងៃកមុខទៀតនោះឥឡូវនេះយ៉ាងម៉េចដែរឃើញខ្ញុំមិនយល់បែបអសុបាយដែរឬមួយក៏យ៉ាងម៉េចចំណុចសុបាយរបស់ខ្ញុំមានតែមួយទេបាទគឺលោកហ៊ុនសែននៅខ្លាចកម្លាំងសកម្មរួមរបស់ប្រជាពលរដ្ឋខ្មែរហើយកម្លាំងសកម្មរួមដែលតវ៉ាដល់ដកទឹកដីកម្ពុជាចេញពីគម្រោង CLV នេះនៅពេលនេះធ្វើត្រឹមតែនៅក្រៅប្រទេសផងហើយចុះទម្រាំតែមានកម្លាំងរួមរបស់ប្រជាពលរដ្ឋខ្មែរផ្ទុះក៏ក្រាច់ឡើងនៅក្នុងប្រទេសជាតិនោះលោកហ៊ុនសែនច្បាស់ជាបាសជើងហើយដូច្នេះនេះជាចំណុចដែលខ្ញុំមានការសប្បាយរីករាយថាកម្លាំងសកម្មរួមរបស់ប្រជាពលរដ្ឋខ្មែរពិតជាមានឥទ្ធិពលធ្វើឲ្យមានការផ្លាស់ប្ដូរឥឡូវនេះយើងឲ្យដក CLV លោកហ៊ុនសែនប្រកាសដកហើយថ្ងៃក្រោយយើងត្រូវតែបន្តឲ្យលោកហ៊ុនសែនស្ដារប្រជាធិបតេយ្យពីព្រោះមានតែប្រជាធិបតេយ្យទេគឺជាអាយុជីវិតរបស់ប្រទេសកម្ពុជា CLV គ្រាន់តែជាល្បោយមួយប៉ុណ្ណោះចំណែកឯការដក CLV សំទោសការដកទឹកដីកម្ពុជាចេញពីគម្រោង CLV របស់លោកហ៊ុនសែននេះខ្ញុំមើលទៅគ្មានអ្វីដែលត្រូវអបអរសាទរទេពីព្រោះវាគ្រាន់តែជាស្នៀតដកផ្លាក CLV ចេញតែអ្វីអ្វីនៅដដែលទាំងអស់គឺលោកហ៊ុនសែននៅតែអនុវត្តនៅគម្រោងមហិច្ឆតាឈ្លានពានរបស់វៀតណាមលើទឹកដីកម្ពុជាដដែលអ្វីដែលយើងពិនិត្យហើយចងចាំទាំងអស់គ្នាប្រជាពលរដ្ឋខ្មែរដឹងច្បាស់ទាំងអស់គ្នាគឺគ្រោះថ្នាក់កម្ពុជាតាមរយៈការហូរចូលនៃជនជាតិវៀតណាមក្នុងទឹកដីកម្ពុជាហើយការចូលហូរចូលនៃជនជាតិវៀតណាមនេះយើងមើលតាមពីររបៀបរបៀបទី1ដីសម្បត្តិដីសម្បត្តិនៅតំបន់ត្រីកោណនោះ4ខេត្តនោះជាង20ម៉ឺនហិកតានៅទូទាំងប្រទេសមិនតិចជាងកន្លះលានហិកតាទេមហិកតា2នាក់ហើយពួកគេឲ្យជនជាតិវៀតណាមមកចូលធ្វើកម្មកកកក់គុញនៅលើទឹកដីនៃដីសម្បត្តិទាំងអស់នោះរហូតទៅដល់ដូចលោកបណ្ឌិតកែមលីគាត់ធ្លាប់ស្រាវជ្រាវអញ្ចឹងមានតំបន់ខ្លះคล้ายទៅជាតំបន់អបគុំជនជាតិវៀតណាមខ្មែរចូលអត់ចុះទេរឿងនេះលោកហ៊ុនសែននៅរក្សាដរដែលមួយវិញទៀតករណីដែលលោកហ៊ុនសែនរក្សាដរដែលគឺការបើកច្រកព្រំដែនឲ្យជនជាតិវៀតណាមហូរចូលប្រទេសកម្ពុជាងាយៗហើយបង្កលក្ខណៈសម្រួលឲ្យជនជាតិវៀតណាមមានឯកសារស្របច្បាប់ជាខ្មែរងាយៗដែរលោកហ៊ុនសែននៅរក្សាគោលការណ៍នឹងដរដែលហើយដូច្នេះហើយការណាលោកហ៊ុនសែននៅរក្សាគោលការណ៍សម្រួលឲ្យជនជាតិវៀតណាមមានសេរីភាពហូរចូលប្រទេសកម្ពុជាដរដែលរហូតដល់មានការបង្កើតតំបន់អបគមន៍តូចៗនោះទឹកដីខ្មែរនៅតែប្រឈមគ្រោះថ្នាក់ដដែលទេគ្រាន់តែដកផ្លាក CLV ចេញទៅប៉ុណ្ណោះខ្ញុំឧទាហរណ៍ពីរឧទាហរណ៍ថានៅតំបន់គ្រីម៉េនៃប្រទេសអ៊ុយក្រែនអត់មានកិច្ចព្រមព្រៀងអីច្រើនរវាងរុស្ស៊ីហើយនិងអ៊ុយក្រែនទេក៏ប៉ុន្តែនៅពេលដែលជនជាតិរុស្ស៊ីចូលទៅនៅក្នុងតំបន់គ្រីម៉េច្រើនទីបំផុតទៅឥឡូវទឹកដីគ្រីម៉េរុស្ស៊ីត្រួតត្រាមួយទៀតកូសូវូរបស់សេប៊ីអត់មានកិច្ចព្រមព្រៀងអ្វីរវាងកូសូវូសេប៊ីហើយនឹងអាល់បានីទេក៏ប៉ុន្តែនៅពេលដែលជនជាតិអាល់បានីចូលរស់នៅក្នុងតំបន់កូសូវូច្រើនទីបំផុតទៅខែកុម្ភៈឆ្នាំ2008ជនជាតិកូសូវូប្រកាសឯករាជ្យតំបន់សំទោសជនជាតិអាល់បានីប្រកាសឯករាជ្យតំបន់កូសូវូតែម្ដងនេះគឺជាគ្រោះថ្នាក់ដែលជនជាតិនៃប្រទេសកិច្ចខាងហូចូលប្រទេសមួយករណីកម្ពុជាយើងក៏អញ្ចឹងដែរគ្រាន់តែដកផ្លាក CLV ចេញมันអាចបំបត្តិភ័យនៃគ្រោះទឹកដីរបស់ប្រទេសកម្ពុជាបានទេទោះតែពិនិត្យឡើងវិញនៅការបញ្ចប់នយោបាយដីសម្បត្តិអនុវត្តនៅច្បាប់អន្តរប្រវេសន៍ឲ្យបានតឹងរឹងលុបចោលឲ្យអស់នៅកិច្ចព្រមព្រៀងជាមួយវៀតណាមឡាវក្នុងរយៈពេល25ឆ្នាំនៃការអនុវត្តគម្រោងកិច្ចព្រមព្រៀង CLV នឹងហើយក៏លុបចោលនៅកិច្ចព្រមព្រៀងនឹងសន្ធិសញ្ញាទាំងឡាយដែលផ្ទុយពីខ្លឹមសារនឹងស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីហើយនឹងចុងក្រោយស្ដារប្រជាធិបតេយ្យ
ធ្វើទាំង4រឿងហ្នឹងទើបយើងអាចការពារទឹកដីនៃប្រទេសកម្ពុជាយើងបានមិនមែនត្រឹមតែដក CLV ដើម្បីលួងចិត្តប្រជាពលរដ្ឋមកគ្រាអញ្ចឹងទេហើយខ្ញុំសូមបញ្ជាក់មួយទៀតណាការដក CLV នេះគ្រាន់តែជាល្បិចមួយទេពីព្រោះបើយើងនិយាយអំពីយន្តការវិញប្រើពេលប្រមាណមួយឆ្នាំមកដូច្នេះលោកហ៊ុនសែនគ្រាន់តែបន្ធូរការតវ៉ារបស់ប្រជាពលរដ្ឋក្នុងរយៈពេលមួយឆ្នាំហ្នឹងនៅពេលដែលរដ្ឋាភិបាលកូនប្រុសរបស់គាត់កំពុងតែប្រឈមបែកបាក់ផ្ទៃក្នុងផងប្រឈមនឹងទណ្ឌកម្មរបស់សហគមន៍អន្តរជាតិវ័យចំហេរញ្ញវត្ថុក្រុមគ្រួសារហ៊ុននិងរដ្ឋាភិបាលគ្រួសារហ៊ុនផងបាទអរគុណលោកកំសុកឥឡូវបាត់បានីដូចលោកកំសុកបានលើកឡើងហើយថាការដកកម្ពុជាដកខ្លួនចេញពី CLV នៅពេលនេះហាក់បីដូចជាការដកឃ្លាគិតមួយរយៈធ្វើកិច្ចការឲ្យផ្សេងផ្សេងតទៅនឹងបញ្ហាប្រឈមទាំងក្នុងទាំងក្រៅទៅលើគណៈបកកណ្ដាលអំណាចនិងរដ្ឋាភិបាលដែលដឹកនាំដោយកូនប្រុសរបស់លោកអតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែននេះហើយបានប្រជុំមកវិញនៅគម្រោង CLVM ដែលជាដែលអ្នកវិភាគសង្គមផ្សេងទៀតនិងប្រជាពលរដ្ឋតាមដានមើលថានេះជាល្បិចនយោបាយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែនតើមាត់បណ្ឌិតយល់បើចាដកឃ្លាពីការធ្វើបាតកម្មហើយដកឃ្លាទៅមើលសិក្សាអំពីគម្រោង CLVM នឹងបន្តទៀតឬមួយក៏ត្រូវមានផែនការធ្វើអ្វីទៀតចំពោះមុខនោះពាក់ព័ន្ធនឹងការពារបរិភពទឹកដីនិងអធិបតេយ្យជាតិរបស់កម្ពុជានៅបាទដូចអ្វីដែលបងគឹមសុកបានមានប្រសាសន៍ខាងដើមមិញមិនខុសទេគឺថារឿង CLV វាជារឿងមួយប៉ុន្តែរឿងប្រជាធិបតេយ្យសេរីភាពលំហសេរីភាពនឹងគឺជារឿងចាំបាច់មែនទែនដែលកម្ពុជាត្រូវតែមានហើយយើងត្រូវតែជំរុញឲ្យមានអញ្ចឹងបើទោះបីជាគម្រោង CLVM នឹងវាវិជ្ជមានឬអវិជ្ជមានក៏ដោយប៉ុន្តែសកម្មភាពនៅក្នុងការទៀមទាឲ្យរដ្ឋាភិបាលនៅភ្នំពេញគេអនុវត្តនៅគោលការណ៍ច្បាប់ដែលក្នុងនោះមានច្បាប់ជាតិច្បាប់អន្តរជាតិតម្រូវឲ្យមានការគោរពសិទ្ធិមនុស្សបើកលំហសេរីភាពជាទូទៅនឹងគឺយើងនៅតែជំរុញអញ្ចឹងហើយបើយើងនិយាយអំពីគម្រោង CLV និង CLVM នេះបើមែនទែនទៅគម្រោងទាំងពីរនេះវាចេញទៅប្រហាក់ប្រហែលគ្នាទេគម្រោង CLVM នេះបើយោងតាមព័ត៌មានបឋមគឺថាគេបានចាប់ផ្ដើមនៅអំឡុងឆ្នាំ2000អញ្ចឹងយើងសង្កេតឃើញថាជំហានដំបូងនោះគេសាកចិត្តប្រជាពលរដ្ឋខ្មែរនៅពេលដែលគេដាក់ចេញនៅគម្រោង CLV នេះដែលមានប្រទេស3រួមមានឡាវកម្ពុជាវៀតណាមនឹងថាតើពលរដ្ឋគាត់យល់បែបណាអញ្ចឹងគេបានឃើញហើយថាពលរដ្ឋអត់ឯកភាពទេពលរដ្ឋមិនសប្បាយចិត្តពលរដ្ឋមានការព្រួយបារម្ភច្រើនអញ្ចឹងហើយបានជាបច្ចុប្បន្ននេះគេបានបន្ថែមនៅអាគម្រោងដែលគេបានដាក់ចេញក្នុងប្រហាក់ប្រហែលគ្នានោះគឺកាលពីឆ្នាំ2000ហ្នឹងគឺគម្រោង CLVM ដោយគេរំពឹងថានៅពេលដែលបញ្ចូលប្រទេសមួយទៀតដែលមិនពាក់ព័ន្ធជាមួយទំនាស់កម្ពុជាទំនាស់ព្រំដែននឹងរំពឹងថាប្រជាពលរដ្ឋខ្មែរនឹងស្ងប់ចិត្តហើយទទួលយកគម្រោងហ្នឹងមែនទេបើសិនជាពលរដ្ឋខ្មែរក្នុងអំឡុងពេលនេះគាត់អត់មានការតវ៉ាអីទេអាគម្រោង CLVM និង CLV នឹងគឺមិនខុសជាគ្នាប្រហែលទេគឺវាប្រឈមនឹងការបាត់បង់បូរណភាពដែនដីដដែលហើយមួយទៀតប្រសិនបើគម្រោងនេះដាក់ខេត្តចំនួន4ដដែលខេត្តមានកិច្ចស្ទឹងត្រែងព្រះវិហារសំទុកកិច្ចស្ទឹងត្រែងរតនគិរីមណ្ឌលគិរីនៅក្នុងគម្រោងដដែលនេះឃើញថាហានិភ័យក៏នៅតែមាននេះពីព្រោះអីខេត្តមណ្ឌលគិរីនិងខេត្តរតនគិរីជាមួយនឹងប្រទេសវៀតណាមជាប់ជាមួយនឹងប្រទេសវៀតណាមគឺយើងមិនទាន់បានបោះបង្គោលព្រំដែនដល់ហើយទេអញ្ចឹងយើងអត់អាចកំណត់ថាទីតាំងកន្លែងណាដែលស្ថិតនៅក្នុងដែនអធិបតេយ្យរបស់កម្ពុជាកន្លែងណាស្ថិតនៅក្នុងដែនអធិបតេយ្យរបស់វៀតណាមអញ្ចឹងបើឲ្យតែគម្រោងណាមួយដែលធ្វើកិច្ចសហប្រតិបត្តិការរួមជាអន្តរជាតិរវាងកម្ពុជាវៀតណាមឡាវនិងមីយ៉ាន់ម៉ាក៏ដោយក៏យើងនៅតែមានហានិភ័យនៅក្នុងការបាត់បង់បូរណភាពដែនដីអញ្ចឹងពីព្រោះថាបច្ចុប្បន្នយើងអត់ទាន់មានបុគ្គលកំណត់ព្រំដែនច្បាស់លាស់ទេអញ្ចឹងជាការព្រួយបារម្ភទៀតហើយយើងនឹងមិនប្រឈប់សកម្មភាពទេនៅក្រោយពេលដែលយើងរកឃើញថាវាមានចំណុចខ្វះខាតនៅត្រង់កន្លែងណាមួយយើងនឹងបន្តតស៊ូមតិទៀតហើយនឹងយើងនឹងចែកចាយនៅព័ត៌មានឲ្យបងប្អូនយើងពិនិត្យពិច័យទាំងអស់គ្នាបាទបាទអរគុណប៉ានីឥឡូវខ្ញុំមានមួយនាទីសម្រាប់លោកកឹមសុខលោកកឹមសុខខ្ញុំមានសំណួរមួយដែលលោកអាចសុំមតិដោយខ្លីថាលោកហ៊ុនសែនប្រកាសថាការដក CLV នេះដកគម្រោងពី CLV នេះគឺជាការដកអាវុធពីក្រុមប្រឆាំងហើយតាមមើលទៅអ្នកដែលប្រឆាំងនឹងគម្រោង CLV នេះគឺមានតែប្រជាពលរដ្ឋនិងពលករខ្មែរនៅក្រៅប្រទេសទេ
តើលោកកឹមសុខយល់ថានេះជាលោកយុវរដ្ឋចាត់ទុកពលរដ្ឋជាពលករនៅក្រៅប្រទេសនេះជាសត្រូវរបស់លោកឬមួយយ៉ាងម៉េចបាទនយោបាយជាតិគឺជាការប្រកួតប្រជែងគ្មាននរណាជាសត្រូវទេកាលណាលោកហ៊ុនសែនប្រើពាក្យដកអាវុធមានន័យថាគាត់ចាត់ទុកប្រជាពលរដ្ឋខ្មែរជាសត្រូវចាត់ទុកគូប្រជែងនយោបាយជាសត្រូវនេះមិនមែនជាឧត្តមគតិនយោបាយរបស់អ្នកនយោបាយជាតិទេពីព្រោះអាវុធរបស់អ្នកនយោបាយជាតិទាំងអស់គ្រប់គណៈបកនយោបាយមានតែ2ទេទី1គឺអិសរភាពជាតិអិសរភាពជាតិនឹងគឺសំដៅទៅលើអធិបតេយ្យភាពជាតិហើយនឹងឯករាជ្យភាពជាតិនឹងទី2គឺការរីចម្រើនរបស់ជាតិការរីចម្រើនរបស់ជាតិនឹងវាតតងទៅនឹងប្រជាធិបតេយ្យការអភិវឌ្ឍសង្គមកិច្ចអីជាដើមហើយរឿងទាំងអស់ហ្នឹងវាស្ថិតនៅក្រោមគោលការណ៍ប្រជាធិបតេយ្យសម្រាប់ប្រទេសកម្ពុជាដូច្នេះហើយអាវុធរបស់អ្នកនយោបាយដូចតែគ្នាទេហ៊ុនសែនក៏អញ្ចឹងដែរប្រសិនបើគាត់គិតជាតិអ្នកនយោបាយប្រជាធិបតេយ្យក៏គិតពីអាវុធពីរហ្នឹងដែរអ្វីដែលគេប្រជែងគ្នាអរគុណលោកកឹមសុខដែលសារទៅវិញយើងបានមកដល់ហើយខ្ញុំសូមអរគុណហើយយើងនឹងបន្តតាមដានរឿងនេះជាបន្តទៀតនៅពេលក្រោយទៀតបាទសូមអរគុណម៉ាត់ប៉ានីនិងលោកកឹមសុខដែលបានចូលរួមផ្ដល់នៅមតិយោបល់និងផ្ដល់បទសភាជូនអាស៊ីសេរីសម្រាប់ប្រទេសនេះបាទបាទជំរាបលាបាទ